ដីខ្សាច់ឲ្យកណ្ដូបពងអញ្ចឹងវីដេអូមួយនេះនឹងបង្រៀនបងប្អូនពីវិធីដាក់ដីខ្សាច់ឲ្យកណ្ដូបពងអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនថាធ្វើបែបណាដាក់បែបណាឲ្យកណ្ដូបពងឥឡូវវាចាប់ដើមចូលពងបាត់ហើយខ្ញុំដាក់មកមិញអញ្ចឹងមានន័យថាយើងទៅរែងដីខ្សាច់រែងវាកុំឲ្យវានៅសល់ដុំគ្រួសណាដុំគ្រួសសម្រាមតិចទីអញ្ចឹងហើយយើងដាក់បាញ់ទឹកវាឲ្យមានសំណើមណាឲ្យវាមានសំណើមអញ្ចឹងណាឲ្យវាមានសំណើមហ្នឹងហើយអញ្ចឹងបើដីខ្សាច់ស្ងួតដាក់ទៅរយបណ្ដោយតែអានេះអត់ទេយើងច្របាច់ទៅវានៅជាប់ណាអញ្ចឹងតែមិនមែនសើមប៉ែកប៉ែកទេគឺគ្រាន់តែវាមានសំណើម20%ទៅ30%តែប៉ុណ្ណឹងហើយជំរឿដើម្បីយើងចង់បានពូជល្អវាញុកគូតទៅបានពេញពេញយើងដាក់មកម្រាមដៃហើយបាទយើងញុកមកម្រាមដៃអញ្ចឹងផ្លុកណាពេញមកម្រាមដៃឃើញទេតាមពិតអាហ្នឹងវានៅចង់ស្ទើផងព្រោះកណ្ដប់យើងឃើញវាទូចទូចឃើញវារឿងប៉ុណ្ណឹងប៉ុន្តែនៅពេលដែលវាញុកពងបងប្អូនដឹងថាម៉េចឯងគឺវាដកគូតវាចង់ស្ទើរថាវែងជាងម្រាមដៃយើងទៀតអញ្ចឹងនៅពេលដែលវាញុកគូតបែបហ្នឹងបាទនោះឃើញហើយឃើញវាប្រឹងញុកគូតឯនោះបាទមួយនោះនេះមើលខ្ញុំទាញបាទនេះឃើញប្រឹងញុកគូតនេះមួយនេះបាទមួយម្នាក់ឯងឃើញទេអញ្ចឹងគឺនេះគឺជាវិធីសាស្ត្រក្នុងការដាក់ដីខ្សាច់ឲ្យកណ្ដូបពងបានល្អគឺយើងធ្វើបែបហ្នឹងណាយើងចង់បានពងកណ្ដូបល្អយើងចង់បានពូជកណ្ដូបល្អពងស្អាតហើយវែងវែងហើយពងបានច្រើនគឺបងប្អូនត្រូវធ្វើអញ្ចឹងហើយដីខ្សាច់គឺយើងមិនអាចបង្ហាប់បានទេណាយើងគ្រាន់តែយកមកដាក់វែកវែកវាធម្មតាអញ្ចឹងមកបាទអញ្ចឹងយើងមិនអាចបង្ហាប់វាបានទេហ្នឹងយើងអត់បង្ហាប់វាបានទេអញ្ចឹងវាចាប់ដើមមកពងពេញឡើយដោយសារអានេះខ្ញុំនៅនឹងអញ្ចឹងវាអត់ទាន់វាមកច្រើនហើយដោយសារយើង មកទំដាក់ដីខ្សាច់ឲ្យមិញអញ្ចឹងឥឡូវវាកំពុងតែចាប់ដើមពងអញ្ចឹងវីដេអូហ្នឹងគឺចង់បង្ហាញបងប្អូនថានេះគឺជាវិធីក្នុងការដាក់ដីខ្សាច់ឲ្យកណ្ដូបពងបានល្អវែងណាបានល្អហើយវែងណាបានល្អវែងហើយកណ្ដូបពងបានច្រើនកាលណាយើងដាក់ដីខ្សាច់មិនបានល្អកណ្ដូបក៏ពងឲ្យបានច្រើនដែរណាពងឲ្យបានច្រើនទេអញ្ចឹងអឺខាងក្រោមនេះយើងដាក់អីដាក់កស៊ូបាទកស៊ូសក្រងស្អីក៏បានដែរតែកស៊ូល្អណាដាក់កស៊ូល្អណាបងប្អូនបើដាក់ការ៉ុងពេលវាដោតគូតទៅវាវាអាចធ្លាយការ៉ុងហ្នឹងវាពងរបស់វាហ្នឹងវាអាចទៅជាប់នឹងការ៉ុងនោះតែបើដាក់កស៊ូល្អជាងណាក្នុងការដាក់បាតក្រោមអឺឲ្យលើក្របដីខ្សាច់ឲ្យកណ្ដូបពងហ្នឹងបាទហើយបងប្អូនខ្លះគាត់ថាខ្ជិលដាក់នេះទៅដាក់អឺបងប្អូនដាក់ដាក់កធុនដាក់ចានដែកឬក៏ដាក់អីដីខ្សាច់សំណុកលើកយកទៅរែងនឹងក្រៅអង្គុយរែងក្នុងនំក្តៅហប់នឹងស្រេចតែបងប្អូននេះធ្វើយ៉ាងម៉េចស្រួលធ្វើអញ្ចឹងទៅតែគ្រាន់តែវីដេអូមួយហ្នឹងចង់បង្ហាញពីរបៀបថាធ្វើម៉េចដាក់ដីខ្សាច់ឲ្យកណ្ដូបពងបានច្រើនពងបានល្អសម្រាប់វីដេអូមួយហ្នឹងចែកចាយជូនដល់បងប្អូនប៉ុណ្ណឹងមានបទពិសោធន៍មានសំណួរមានបញ្ហាឬក៏មានអ្វីដែលបងប្អូនឆ្ងល់ចង់សួរបងប្អូនអាច comment សាកសួរដោយសេចក្តីគោរពស្រឡាញ់ហើយបងប្អូនអាចសាកសួរបានគ្រប់ពេលវេលាបងប្អូនមានតម្រូវការពងកណ្ដូបណាបងប្អូន chat មកឥឡូវនេះយើងមានពងកណ្ដូបហើយណាផ្ញើជូនបងប្អូន25ខេត្តក្រុង1គីឡូ free មួយខាំ1គីឡូ free មួយខាំ free 10ទឹកមួយ free វ៉ាក់សាំងណាជូនដល់បងប្អូនអ្នកដែលកំងបងពឹងកសិដ្ឋានហើយនឹងធានាជូនចែករំលែកបទពិសោធន៍ចំណេះដឹងពេញមួយជីវិតណាពេញមួយជីវិតតែម្ដងឲ្យតែនៅចិញ្ចឹមឲ្យតែនៅត្រូវការចំណេះដឹងនិងបទពិសោធន៍និងការប្រឹក្សាគឺកសិដ្ឋាន108នឹងផ្ដល់ជូនបងប្អូនពេញមួយជីវិត OK OK ជួបគ្នាវីដេអូថ្មីថ្មីហើយយើងនឹងធ្វើវីដេអូថ្មីថ្មីជូនដល់បងប្អូនយើងជាបន្តបន្តទៀតសម្រាប់បងប្អូនដែលចង់បានបទពិសោធន៍និងចំណេះដឹងពីកសិដ្ឋាន108កសិដ្ឋាន168នឹងឈរនៅជាមួយបងប្អូនជានិច្ចជួយបងប្អូនជានិច្ចណា។